ខ្ញុំបាទសូមជម្រាបសូមជម្រាបសួរដល់លោកលោកស្រីប្រិមិត្តដែលតាមស្ដាប់បទជួខ្មែរពីគ្រប់លោកជារៀងរាល់ថ្ងៃទៅតាមប្រព័ន្ធអន្តរជាតិបាទនេះខ្ញុំបាទមានកិត្តិយសណាស់ដែលមានបងស្រីក្មួយស្រីឈ្មោះដាយ៉ាណាបាទនៅសហរដ្ឋអាមេរិកលោកខ្ញុំចឹងដែរសូមជម្រាបសួរដាយ៉ាណាបាទសូមជម្រាបសួរបាទជម្រាបសួរលោកពូបាទសុខសប្បាយក្មួយសុខសប្បាយសុខសប្បាយពូបាទអរគុណណាស់អរឡើយនេះខ្ញុំមានប្រធានបទ3ប្រធានបទណាបាទខ្ញុំសូមជម្រាបសួរទៅដៃអាណាប្រធានបទទី1សំជីប្រមាណអតិថិជនទៅនេះគឺថាយើងមានគេហៅថា conference មួយធំ World Conference នេះនៅអូស្ត្រាលីក្នុងនេះមានសមាជិកសមាជិកាបងប្អូនប្រជាពលរដ្ឋខ្មែរយើងយ៉ាងច្រើនដែលបានចូលរួមនេះទាំងនេះហើយក៏មាននៅក្នុងនោះក៏មានលោកទេវិបាលនៅក្នុងនោះមួយដែរឥឡូវនេះនៅពេលដែលប្រជុំរួចហើយខាងមីតិងខាងប្រជុំនេះគេបានសម្រេចចិត្តថាមិនព្រមឲ្យបងប្អូនប្រជាពលរដ្ឋយើងចូលរួមបោះឆ្នោតនៅឆ្នាំ2018នៅខែកក្កដាថ្ងៃទី29ទេគេបានសរុបសេចក្តីថាគេមិនព្រមចូលរួមបោះឆ្នោតទេតនិកាតែនៅនេះមានទេវិបុលម្នាក់បាទខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតមានទេវិបុលម្នាក់គាត់ប្រឆាំងឬគាត់លើកឡើងថាត្រូវតែមានការបោះឆ្នោតបើយើងមិនបោះឆ្នោតទេយើងមិនប្រកទៅឲ្យគណៈបតិជិជនឯកោឬគណៈបតិជិជនទីឈ្នះបាច់បាត់អីយ៉ាងម៉េចយ៉ាងម៉េចនោះគឺជារឿងទេវិបុលប៉ុន្តែឥឡូវយើងត្រូវយកជំនឿទៅក្មួយស្រីចង់ឲ្យក្មួយស្រីឆ្លើយទៅនឹងទឹកតើតើកាលប្រជុំហើយគេប្រកាសថាមិនព្រមតេនិកាមិនព្រមចូលបោះឆ្នោតហើយគេក៏គេក៏បោះគាត់គេធ្វើឲ្យមានការបោះឆ្នោតដើម្បីកុំឲ្យមានលេងគណៈបព្វជិជនហ្នឹងគេគេហៅថាស្រោបច្បាប់អីមិនយល់ណាបាទឥឡូវនៅតើគួរមានយោបល់អីនឹងជួយគំរូដល់បងប្អូនទីក្រុងខ្មែរយើងស្ដាប់នៅក្នុងបទជួខ្មែរគ្រប់លើនេះខ្ញុំចង់ជុំជើងបាទសូមជម្រាបសួរចាស់ខ្ញុំឈ្មោះដៃអានហើយខ្ញុំសូមនឹងឆ្លើយចម្លើយលោកគ្រូថ្ងៃនេះលោកគ្រូហងចក្រាបារមីបារស្មីបារមីហើយខ្ញុំបារមីខ្ញុំសំចុះហើយខ្ញុំចក្រាហុងវល់ខំសិននៅអូស្ត្រាលីនេះជាខំសិនមួយដែលធំពិភពលោកគេទាំងអស់គ្នាគេប្រឆាំងជាមួយរដ្ឋាភិបាលហ៊ុនសែនមិនព្រមអរប្រជាជនខ្មែររបស់ឆ្នាំគូសាំរ៉ាន់ស៊ីក៏បានប្រកាសមួយឆ្នាំចឹងដែរអេអីហើយរួចទៅខ្ញុំនេះជាមួយដែលខ្ញុំយកឃើញបងប្អូនខ្មែរអត់ត្រូវទៅបោះឆ្នោតទេលោកលីងគូសាំរ៉ាន់ស៊ីប្រកាសតាមចរណាសង្គ្រោះជាតិអត់ទៅបោះឆ្នោតហើយទៅបោះឆ្នោតបានបើសិនជាគូសាំរ៉ាន់ស៊ីប្រកាសថាគុំទៅបោះឆ្នោតគូហុងឌុននៅអូស្ត្រាលី World Conference ថាគុំទៅបោះឆ្នោតនេះជាការពិតមួយដែលគេស្វែងរកឃើញដែរដើម្បីកម្ពុជាឲ្យប្រជាជនខ្មែរនឹងទៅបោះឆ្នោតបើសិនជាទៅបោះឆ្នោតនឹងជួយទប់ជើងក្រែឲ្យហ៊ុនសែនហើយហ៊ុនសែននឹងមានជីវិតសន្តិភាពតែគេប្រកាសកម្ពុជាគូសន្តិភាពកម្ពុជាពាក boycott មួយម៉ាត់ហ្នឹងមានន័យថាដូចនេះជាយើងដាក់ជីវិតហ៊ុនសែនមិនថាមិនថាសម្រាប់ទេជីវិតនេះជីវិតសុខឲ្យហ៊ុនសែនបើសិនជាយើងនៅយើងនៅបន្តហ៊ុនសែនរបស់ប្រទេសហើយនឹងជួយនឹងឲ្យរងនៅក្នុងខ្មែរអស់មួយជីវិតទៅទៀតបើសិនជាបងប្អូនបងប្អូនយើងអាចបោះឆ្នោតទៅនៅតោបើហើយនៅក្នុងជំនួយសង្គមខុសខ្លះទៅជូនទៅវិញហើយអាចវិញហ៊ុនសែនសម្រាប់ហើយអាចផ្ដល់រដ្ឋាភិបាលហើយហើយរដ្ឋាភិបាលថ្មីជារដ្ឋាភិបាលថ្មីលោកទីប្រធានសភាហើយនឹងសេរីភាពជូនដល់ប្រជាជនទាំងអស់ហើយនឹងជូនដល់ខ្មែរប្រជាជនបាទក្រុមស្រីនៅពេលនោះមានលោកជួយពិបោរគាត់ចូលរួមប្រជុំនៅនៅក្នុងអូស្ត្រាលីនោះដែរប៉ុន្តែលោកគាត់មានការដូចជាមានការជំពាស់ហើយនឹងគាត់មានការអំពាវនាវសូមឲ្យបងប្អូនប្រជាពលរដ្ឋទៅបោះឆ្នោតវិញពីព្រោះឲ្យមានគណៈបក
ពេលគាត់មានកណបាក់មីហ្នឹងគាត់ក៏មានតាមមានកណបាក់មីបានហើយមិនអត់ឈ្មោះក៏បានដែរប៉ុន្តែនៅពេលនោះតើក្មួយមានជ្រៀតទេទៅពីបងគាត់ចង់មានមនុស្សឲ្យកណបាក់មីហ្នឹងចូលរួមបោះឆ្នោតបើអត់មានកណបាក់ចូលប្រជាតើតើក្មួយយល់ឃើញដូចមិនដឹកទេតែទៅពីបងគាត់ជាសុំជើងមានប្រសាសន៍នេះជាបន្តសំណួរទី1របស់ខ្ញុំជើងបាទខ្ញុំសូមបន្តអបិទមានការខុសឆ្គងបន្តិចបន្តួចពីបញ្ហាសុវិបលដែលគាត់ថាទាវនាវមិនឲ្យបងប្អូនពិជាពរដ្ឋរបស់ឆ្នាំនោះគឺមិនមែនទេគឺគាត់ឲ្យគណៈបកសង្គ្រោះជាតិសំរាទីនិងគណៈកម្មការសំប្រទៀនបាទសំប្រទៀនគណៈបកជូនទៅគណៈបក3បាទសូមស្ដាប់បន្តទៅទៀតបាទសូមខ្ញុំយកចិត្តមកតែមានចិត្តការចង់មួយរបស់ខ្លួនផ្សាយទៅហើយទូរស័ព្ទខ្ញុំជាអង្គការក្រៅរដ្ឋាភិបាលអត់មានស្បតិឬក៏អត់មានភាពអីទៅជាដល់ពិភពរដ្ឋខ្មែរដែលគេគ្រប់គ្រងគណៈបកអង្គជាតិនឹងជាង3លានមកឲ្យទៅតបឆ្នោតទេទូរស័ព្ទអត់មានជាទូទៅណាបាក់ឆ្នោតអង្គនៅខ្មែរហើយក៏ជាក៏ជាប្រចាំខែនេះតែយកតែយកតែផ្នែកអ្វីអ្វីដែលគឺបងនិយាយទេអញ្ចឹងអ្វីអ្វីដែលកាដែលជារៀបចំអាកណៈបាក់បីនៅក្នុងខ្មែរដែលជាថានឹងទៅចាស់ឆ្លងប្រកួតប្រឡងជាមួយនឹងគណៈបកប្រជាជនអត់មានចាំបានទីប្រកាសទេអត់មានវត្តគូប្រកាសទេអត់មានផលហូមប្រកាសទេអត់មានអីអីឆាអ៊ីប្រកាសទេទីណាគឺប្រកាសគឺអ្នកដែលប្រកាសនោះគេនៅក្នុងចិត្តនៅក្នុងគណៈអង្គការជាតិគេជានៅជាគណៈកម្មការអចិន្ត្រៃយ៍នៅក្នុងគណៈអង្គការជាតិវិញក៏អត់មានទេមកតែជាអ្នកនោះមិនមែនជាគណៈកម្មការអចិន្ត្រៃយ៍នៅក្នុងគណៈអង្គការជាតិផងផងផ្លែក៏យកទៅដាក់នេះជាការៀបចំមួយរបស់ហ៊ុនសែនដើម្បីនៅហន្តែបកដហើមបន្តកាន់អំណាចទៅឯក្រៅទៀតនេះការខ្ញុំយកមកឃើញទៅគឺខំជាគណៈបកដែលគេរៀបចំដើម្បីបោះឆ្នោតជាមួយហ៊ុនសែនជាគណៈបកនេះជាដំណងបោះឆ្នោតអាស្រ័យហ៊ុនសែនអូខេតើខ្ញុំបាទយល់ស្របទៅតាមគួរស្រីដែលមានប្រសាសន៍មិនប្រកែឥឡូវយើងចូលក្នុងបន្ថែមទៀតអំពីការដែលលោកប្រពន្ធសម្ដាក៏គាត់បានប្រកាសដែរគាត់ថាត្រូវតែប្រមូលគ្នាចូលរួមបោះឆ្នោតបើមិនបោះឆ្នោតទេយើងចុះនៅអាណានិគមប្រទេសកម្ពុជាយើងឯកាឬប្រទេសកម្ពុជាយើងឲ្យហ៊ុនសែនកោចចាប់អានេះគឺគាត់និយាយយ៉ាងគាត់និយាយច្បាស់របស់គាត់ហើយគឺថាយើងត្រូវតែមានការបោះឆ្នោតបើមិនណាបើយើងបោះឆ្នោតហើយយើងចាញ់យើងនឹងមានសិទ្ធិធ្វើបាតកម្មបាទធ្វើបាតកម្មទាមទារសិទ្ធិឆ្នោតយើងឡើងវិញចូលទៅនឹងក្រុមជឿបានទេចូលទៅនឹងមកជំនាញបានតែជឿបានគាត់និយាយនៅក្នុងការសម័យរបស់គាត់គាត់លើកឃើញគាត់ទៅបង្ហាញទៅគាត់ជាបណ្ដាលឃើញការសុរានេះទៅមានជាចំណាយជាមួយហ៊ុនសែនបានថ្ងៃដល់ឃើញផងអឺតែមួយរំភើបនេះគាត់ពេញមុខពេញមាត់មកឬគាត់មានសេចក្តីខ្លាហានច្រើននៅក្នុងរយៈពេលខ្លីប្រសពពេលគេរំលឹកគណៈបកសង្គ្រោះជាតិខ្ញុំថាបបោះឆ្នោតបើចឹងជាយើងចាញ់យើងទៅតវ៉ាបកកម្មគឺគណៈបកសង្គ្រោះជាតិនោះតវ៉ាបកកម្មពេញមកទុំទៅប្រទេសក៏មិនសមបានផងហើយ58ប្រទេសហ៊ុនសែននៅរំលែងបានគឺក្រុមជួនតែជួនអារ៉ាមិនទៅបោះមិនសមមានស្អីមានជើង4អីពួកនេះមិនសមមានជើងស្អីជើងស្អីនឹងជើង4ពួកនេះស្អីស្អីនេះក៏មានជើងមួយក៏សមមានហើយទៅអំឡែងនោះទៅសំស្អីទៅខ្ញុំឆ្លងហើយដូចមានស្ទះអត់ដោមានស្ទះអត់ជើងមានស្ទះអត់តមានស្ទះអត់មានតមានស្ទះអត់មានតមានស្ទះអត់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 មានស្ទះអូខេយើងខ្ញុំសូមបើកទៅសំណួរទី2បាទយើងឆ្លងថាមកពីអតីតមុននេះខ្ញុំបានជិតអំពីសំណួរទី2នៅគណៈបតិភូទៅជួបខាងរដ្ឋាភិបាលជប៉ុនមានតាំងពីគណៈបកខាងមានតាំងពីគណៈរដ្ឋាភិបាលផងហើយក៏ជឿទីប្រកបប្រកាសទេវនិយមបញ្ញាចិត្ត
ថាមិនអោយបងប្អូនប្រជាពលរដ្ឋខ្មែរយើងចូលរួមបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាខាងមុខនេះទេតើក្មួយបានជ្រាបនៅកន្លែងហ្នឹងទៅក្មួយជួយអធិប្បាយជួយបញ្ជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងថាតើមូលហេតុអីបានជាខាងមហាប្រកាសអោយចូលរួមបោះឆ្នោតខាងក្រុមរាជីប្រកាសអានឹងធ្វើបាយតែពីការមិនប្រមចូលរួមបោះឆ្នោតលើខាងមុខហ្នឹងតើមួយអាចទៅបានសូមជឿជួយពន្យល់ដល់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងបន្ទុកផ្នែកគ្រប់គ្រងសូមជឿមេនីតិក៏បានមេនីតិក៏បានមកសូមជឿបាទចា៎ក៏ខ្ញុំយកព្រមនឹងអវយវ័យដែលទូតនៅទីក៏បាននិយាយថាអត់អីទូតទៅបោះឆ្នោតនេះជាអឺនេះជាលោកសង្កត់អរដែលទូតនៅទីក៏ខកខានជាមួយហ៊ុនសែនអស់ជា20ឆ្នាំហើយគាត់ចោទថាចោទថាចោទថាជាមួយហ៊ុនសែនចោទថារហូតដល់គាត់នឹងក្រៅប្រទេសប្រមាណគាត់ក្រោះនេះក៏បានប្រមាណដែរបានកថាផងមិនមែនតែម្ដងទេមានតែកន្លែងចូលវិញអរការចោទថារបស់ពលសំរិទ្ធីម្ដងសង្កត់បញ្ចប់ហើយអរការចោទថាបានក៏ចោទថាបានអត់អាចទៅអត់ទីចង់បោះឆ្នោតទេមកគិតជាអត់មានគណៈបកប្រឆាំងជាតិនៅក្នុងនោះមកគិតជានេះជាការចង់ចូលនេះរឿងអីអាចទៅប្រជាជនក៏បោះឆ្នោតអត់មានគណៈបកប្រឆាំងជាតិតាមជាតិអ្នកដែលគាំទ្រគណៈបកប្រឆាំងជាតិនោះក៏បោះឆ្នោតហើយណាបោះឆ្នោតមកចូលវិញមកគណៈបកប្រឆាំងជាតិមានស្មោះជាតិនៅឡើយមកគេរំលឹកស្មោះជាតិអញ្ចឹងទៅខាងនោះទីព្រមចង់របស់គាត់ជាវិញរបីអឺយ៉ាង៣លានអ្នកនៅស្រុកខ្មែរនោះគេស្គាល់ថាប្រជាជនគេបានចោទគូសំរងស៊ីថាអាក្បត់ទៀតហើយអីបានជាចោទឲ្យគាត់អាក្បត់ទៀតនោះក៏បោះឆ្នោតឲ្យខ្លួនឯងនេះមិនការពិតទេអញ្ចឹងតែនៅហើយបើថាសម័យតែបោះឆ្នោតលើមេតែគណៈបកសង្គមជាតិមានឆ្លាក់នៅក្នុងប្រព័ន្ធកលាំងជាមួយនឹងរដ្ឋាភិបាលអាចបោះឆ្នោតបានហើយបន្តអន្តរអាចមកចោទការជាមួយនឹងគូសំរងស៊ីហើយនៅយកព្រមថាបោះឆ្នោតដោយមានfinance election មកមកគូព្រៀង election ចាបោះបោះឆ្នោតដោយសេរីយុត្តិធម៌បាទបោះឆ្នោតដោយសេរីយុត្តិធម៌ចាំគេអត់មានសេរីយុត្តិធម៌ទេបោះឆ្នោតតែអញ្ចឹងឲ្យអង្គការប្រជាជាតិគេមកទៅអាចអស់ប្រែកាន់តែនឹងបើសិនជាបងប្អូនទាំងអស់អត់ទៅបោះឆ្នោតគឺល្អបំផុតសម្រាប់ខ្លួនឯងផងសម្រាប់ប្រទេសខ្មែរហើយនឹងសម្រាប់ផ្លាស់ប្ដូររដ្ឋាភិបាលវិញហើយអានឹងជាចង់ឃើញរដ្ឋាភិបាលផ្លាស់ប្ដូរផងតែបងប្អូនកុំស្មោះស្ម័គ្រហើយបាននៅអសរយ៉ាងនេះយកខំប្រឹងនេះគេក៏និយាយថាជឿជាច្រើនគេថាគួរបោះឆ្នោតហើយមានតែស្គាល់ខ្លួនរាមួយហើយនឹងគិតបោះមួយថាបោះឆ្នោតតាមអ្នកនោះបានធ្វើនយោបាយប្រមាណឆ្នាំមកហើយហើយបងប្អូនទាំងអស់ខ្ញុំយកចិត្តដាក់ជាមួយអ្នកណាដែលបានសម្រួលនិយាយពីពីពីខ្ញុំយកបាននៅខខអស់ខខខ្ញុំយើងគូសំរងស៊ីចាប់បានជាមួយទៀតហើយពួកនេះគាត់ទៅឆែកនៅទីណាពីបរទេសអត់បានចុះទៅខខ្មែរទៅហើយខខខ្លួនឯងនឹងអស់ចាណាខ្លួនឯងជាបទពិសោធន៍ប្រតិហើយតែគេយកពីតាមទូតាមគំរបស់ប្រជាជនរបស់គេនឹងអត់មានលុយទេមានលុយតិចគឺរ៉ាហើយនឹងទូទៅទៅហ្នឹងឯងគឺថាបងប្អូនចូលយកទៅបាយអឺអ្វីៗដែលគេនិយាយមកនេះគឺការរៀបចំហើយគណៈបព្វជិនដើម្បីអឺសំខាន់ណាស់គឺប្រកខ្មែរបញ្ញាបត្រគណៈជាប្រកខ្មែរស្ដីស្ទាត់ហ្នឹងបងមានគណៈអង្គការជាតិមិនទៅបោះឆ្នោតទេវាព្រោះគេរស់នៅក្រោមរបបហ៊ុនសែននឹងវាយូរយាងមកហើយអាគណៈបានតែជួយនឹងចូលមកព្រមទៅទៅដល់អរងហ៊ុនសែនទៅបលើអញ្ចឹងខ្ញុំគិតថាគេមិនអាចទៅយកបានទេស្មារតីទាំងហ្នឹងបាទរកជំនួយមកដែរពេលដែលចំរងទីប្រកាសឲ្យបងប្អូនប្រជាពលរដ្ឋយើងមិនព្រមចូលរំខោះឆ្នោតហ៊ុនសែនរៀបចំការបោះឆ្នោត3គណៈបករួចក្រុមសន្តិការនៅជនវិបលគាត់និយាយនោះគឺថាអន្តរជាតិគេទទួលស្គាល់ការបោះឆ្នោតស្របច្បាប់ទៅតាមច្បាប់អន្តរជាតិក៏ដោយអន្តរជាតិដែរមួយយ៉ាងម៉េចក៏មកជុំកំព្រឹតទៅនឹងទឹកស្អាតតែចូលទៅទទួលស្គាល់នេះគូចាំទទួលស្គាល់
្រុមខ្លួនណានេះជាលណែទេជាអបសុខសោកទៅបងនេះជាលណែជាអបសុខដល់ខ្ញុំចង់ជួយថាតើអង្គអន្តរជាតិទទួលស្គាល់ការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាយើងដែលមាន3រដ្ឋាភិបាលទេខ្លួនតែគេទទួលស្គាល់តែតទៅទៀតឬមួយយ៉ាងម៉េចខ្ញុំចង់ជួយទទួលជាអបសុខស្គាល់ទេណាបើប្រេមមិនទទួលស្គាល់តើអន្តរជាតិមានការធ្វើអ្វីមួយដើម្បីឲ្យប្រទេសកម្ពុជាយើងខ្លាចទៅជាប្រទេសមួយដែលមានលទ្ធិជាតិផ្សេងក្នុងការស្របច្បាប់ទៅតាមអន្តរជាតិតើមានអ្វីមួយទេបើទោះក្រុមសន្តិរៈក៏មានប្រសាសន៍ឲ្យថាមានប្រមាណមួយក្នុងប្រទេសដែលអន្តរជាតិរកពេលថាជំនាញប្រមាណមករហូតដល់គាត់ថាមានគណៈបកថាមាននៅប្រទេសខ្លះណាស់តាមតែទឹកឆ្នាំហើយអន្តរជាតិណាស់មិនទៅកើតផងបែរជាតើមុនតែជាមនុស្សជាតែលែងដៃនៅក្នុងការបោះឆ្នោតអាអានេះទី6នឹងទេមួយយ៉ាងមិនខ្លួនខ្ញុំថាខ្ញុំតាមគាត់បានខ្លងប្រកាសក្រហមហើយដូចយើងក៏អស់គ្នាតែតែឲ្យតែក្នុងគណៈកម្មាធិការខ្ញុំនេះខ្ញុំយល់គឺឈរអស់ដៃអស់ខ្ញុំតាមតែដំណើរទៅនៅដំណក់ទឹកទីពលរដ្ឋខ្មែរលោកដីលោកនេះឲ្យចាំមកដែរចឹងគឺគេអត់ប្រកាសខ្លះទៅគំអត់ហើយនឹងខ្ញុំដឹងថាអន្តរជាតិគេមិនគេមិនទទួលស្គាល់ហើយក៏គេមិនអាចឲ្យរដ្ឋាភិបាលខ្ញុំផ្សេងនោះខ្លាចទៅរជារដ្ឋាភិបាលខកទៅស្ដាប់ទៅព្រោះវាគ្រប់បោះឆ្នោតទៅអាដំណាក់ដាក់ដីនឹងខ្ញុំចាស់ស្គាល់ដែរអាការៀបចំបោះទៅខ្ញុំចាស់អត់មានប្រកួតចំណាយជាមួយនឹងដំណាក់ដាក់ខាងក្រៅទៀតទេខ្ញុំចាស់ក៏ប៉ុណ្ណាប្រកួតចំណាយជាមួយនឹងជនរាជិកនៅលើបោដែលបានជាណាទីគំរូម្នាក់ហ្នឹងនៅខ្មែរអត់មានមកអីផងគេជិះនឹងជិះនឹងក៏មានតែនេះគេហុំតែត្រូវការពួកចង់ត្រូវការពួកចង់ឲ្យស្បស្បាយមកឲ្យទទួលមនុស្សគុំយើងទាំងអស់គ្នាដើម្បីឲ្យយើងទាំងអស់គ្នាជឿនឹងថាគំជឿនេះជាចាំរាមទៀតបន្តិចនេះហើយគំរូចិត្តទៅណាអីគ្មានអង្គការដែលជឿជឿណាគេអស់ហុំតែតើមកឆ្លងទៅយ៉ាងណាបាក់មិននឹងហិតធ្វើឲ្យហុំតែស្បប្រាប់ថាខាងជារមៀននេះលោកមិនតែគណៈបកប្រែជឿនៅវិញមកនៅនឹងហើយយើងទៅអស់គ្នាទៅហុំតែទៅបកទៅបោះឆ្នោតវិញយើងប្រតិញ្ញាយើងនឹងសុខជនយើងថាយើងអត់ទទួលស្គាល់អភិបាលនេះមួយខោចលឹកយើងអត់ទទួលស្គាល់ខ្មែរទៅខ្មែរក៏អត់ទទួលស្គាល់ខាងនោះថាអត់ទទួលស្គាល់ខាងថាហុំតែលោកមិនមានគណៈបកប្រែនៅក្នុងនោះអរគុណមួយតែតើខ្ញុំសូមសំណួរចុងក្រោយមួយទៀតបាទចំនួនចុងក្រោយនេះគឺថារឿងដូចថាគួរឲ្យបើយើងមិនសួរបើយើងមិនឆ្លើយបើយើងមិននិយាយតែយកវិធានពីព្រោះគណៈបកប្រជាជនគណៈបកសំឡេងតែគណៈបកកំពុងបើគណៈបកប្រជាជនដែលក្រុមបង្កប់កម្មាណិគមរបស់យួនហ្នឹងគឺវាតែងតែមានតែងតែធ្វើបាទគឺថាយើងមិនសួរព្រោះតែមិនត្រូវចូលអតិថិជនបាទនៅពេលនោះលោកទាំងស្ថាននៅក្នុងព័ន្ធនីតិប្រទេសក្រុមនៅក្នុងគណៈរបស់រដ្ឋាភិបាលហើយលោកទាំងស្ថានគាត់មានសេចក្តីថ្លែងការណ៍មួយសូមអំពាវនាវប្រອບទៅជាសូមអំពាវនាវប្រឆាំងជាមួយនឹងលោកសំរងទីថាបរិការនោះសូមអំពាវនាវឲ្យមកគាំទ្រពីប្រជាជនយើងទៅចោះឈ្មោះមកឆ្នាំនៅខែកក្កដាថ្ងៃទី29ឆ្នាំ2018ខាងមុខនេះតើគួយយកឃើញយ៉ាងដូចម្តេចបើគឺសខាគាត់ធ្វើសេចក្តីថ្លែងការណ៍រៀបនឹងដើម្បីឲ្យបងប្អូនប្រជាតាមពីនេះឲ្យបងប្អូនប្រជាពលរដ្ឋយើងរបស់ឆ្នាំតើគួយយកឃើញយ៉ាងម៉េចដែរគួយយើងគួយជួយខ្លីៗហើយនឹងខ្ញុំសូមទៅមើលសំណួរទៅលោកបងប្អូនដល់នេះបាទជួយជួយមានសក្តានុពលបាទបើសិនបើសិនជាមកប្រធានខាងប្រជាគាត់ប្រកាសនៅចុងក្រោយបន្ទាប់គាត់ថាអង្គជនផលប្រជាពលរដ្ឋខ្មែរទាំងអស់ឆ្នាំដូចទៅគឺខាងប្រធានគាត់មកដល់ចាក់គាត់មកចាក់ចូលទីមកកបចាក់គាត់មកកបចាក់ប្រជាជនខ្មែរមកកបអ្វីដែលគាត់និយាយនៅប្រធានខាងប្រធានគាត់នៅក្នុងបន្ទូលគុំខាងអ្វីដែលគាត់និយាយមិនមែនចេញពីខ្លួនគាត់របស់គាត់ទេចេញមកពីវិជ្ជាគាត់នៅក្នុងទំនៀមរបស់គេគឺឲ្យគាត់និយាយមិនគាត់និយាយអញ្ចឹងពេលខ្ញុំគាត់ថាបងប្អូនស្មានមិនបាច់ស្ដាប់ចំណៃលោកប្រធានខណ្ឌសភានេះវាប្រកបនៅក្នុងបន្ទីគុំជាងគ្មានអ្នកណាទេនៅក្នុងបន្ទីគុំជាងហើយនិយាយចេញមកអត់ពីបេះដូងអត់ពីកៅអីចិត្តឬអត់មានទេបាទចឹងតែនឹងមួយខ្ញុំអត់អាចទទួលបានទៅលោកគាត់បោះចេញជា
ខ្ញុំអាចជឿលោកខ្ញុំចង់ប្រកាសបានមែនមែនដែរលោកប្រធានសង្កថាសង្គមនៅម៉ាឡេឬក៏នៅស្រុកហ្វីលីពីនកាលដែរគាត់ជួបនៅវិទ្យាធានលោកប្រធានសង្គមទីនោះហើយនឹងតំណាងព្រះសមាហ្នឹងអង្គុយជុំគ្នានិយាយថាអបជីវជនរបស់ខ្ញុំហ្នឹងខ្ញុំអាចទទួលយកបានប៉ុន្តែលោកខ្ញុំមកខាងលោកខ្ញុំចាប់បានហើយនិយាយអបជីវជនរបស់ខ្ញុំខ្ញុំមិនអាចទទួលបានទេហើយទទួលសិនខ្លាចខោក៏មិនបានទទួលបានទេអញ្ចឹងហាក់បីដូចខ្ញុំហ្នឹងយកកបិតហ្នឹងទៅចាក់អបជីវជនខ្លួនឯងក៏ខ្ញុំគិតគាត់ឲ្យទៅអញ្ចឹងខ្ញុំអាចទទួលបានតែខ្ញុំបាទសូមអរគុណក្រុមស្រីតានឹងនេះជាសំណួរចុងក្រោយរបស់ក្រុមស្រីតាក្រុមស្រីតាក្រុមស្រីមាន3ប្រាំបញ្ញាបងប្អូនពាណិជ្ជករយើងចុងក្រោយដើម្បីបញ្ចប់នៅក្រុមស្រីត្រីតម្រងបាទសូមជឿតែខ្ញុំចង់បញ្ចប់នេះខ្ញុំសូមស្មោះសេចក្តីស្រឡាញ់របស់ខ្ញុំបន្តប្រជាពលរដ្ឋខ្មែរទាំងអស់ហើយខ្ញុំសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរទាំងអស់ហើយនឹងបងប្អូនឯងថាលទ្ធិប្រជាធិបតេយ្យនេះមានតម្លៃបញ្ញាសម្រាប់ជីវិតរបស់ខ្លួនហើយនិងសម្រាប់ប្រទេសរបស់ខ្លួនទៅថ្ងៃក្រោយបើស្ទើរជាបងប្អូនទាំងអស់នឹងប្រខ្លួនឯងមានតម្លៃប្រទេសយើងមានតម្លៃសម្រាប់ការគុំតបស្នាអំពីព្រោះអបអរសាទរស្នាប្រទេសរបស់ខ្លួនវិញវាខ្វាយមែនទែនមិនអាចយកឲ្យទៅទីណាទេបើស្ទើរជាណាយើងទៅណាអានេះដូចយើងជួយវត្តទៅថយទៅអញ្ចឹងអញ្ចឹងខ្ញុំសូមទទួលឲ្យបងប្អូនខ្មែរទាំងអស់គុំតបស្នានៅថ្ងៃនេះលោកលោកតាមមានកណៈបព្វជិតចូលទៅដោយខណ្ឌសុខាតាមបន្ទីនិងតំណាងដែរថាប្រសំអ្នកឲ្យនៃខុំ5ខណ្ឌអ្នកហ្នឹងបើបានអាចបោះឆ្នោតបានមិនស្ទឹងគឺអត់មានអ្នកអនុញ្ញាតផងអត់មានលេខទៀតហើយខ្ញុំទៅបោះឆ្នោតហើយជើងខ្ញុំឆ្លាតដល់ទីប្រជុំឲ្យខ្ញុំនឹងសូមជម្រាបលាហើយជួបគ្នាថ្ងៃក្រោយទៀតខ្ញុំសូមអរគុណដល់លោកគ្រូខោចក្រាបារមីថ្ងៃនេះដែលបានសុខខ្ញុំបន្តិចបន្តួចហើយចាំមើលសង្ឃាថ្ងៃណាមួយជានឹងបានជួបកម្មដងទីនេះខ្ញុំសូមជម្រាបលាបាទសូមអរគុណបាទក្មួយត្រីដាយ៉ាណាដែលគាត់រស់នៅសហរដ្ឋអាមេរិកដូចខ្ញុំដែរបាទបានគាត់ជួយពង្រឹងគាត់ជួយណែនាំដល់បងប្អូនប្រជាពលរដ្ឋយើងហើយគាត់បានរៀបរាប់ដល់បងប្អូនលោកគូអើយខ្ញុំសប្បាយចិត្តហើយខ្ញុំទទួលយកបានទីបញ្ញាចុងក្រោយដូចជាមួយមានប្រសាថាបើគំសុខាគាត់ប្រកាសឲ្យបងប្អូនប្រជាប្រដ្ឋខ្មែរយើងទូទាំងប្រទេសទៅបោះឆ្នោតដូចជាដកដៅចាក់ខ្លួនឯងនិងសម្រាប់សំដងទីនិងសម្រាប់បាក់ខ្លួនឯងបាទសូមអរគុណក្រុមស្រីបាទថ្ងៃក្រោយយើងជួបគ្នាទៀតចាំហើយបាទសូមបាទសូមចក្របាទនៃទីជួបខ្មែរទីទទួលប្រចាំរបស់ប្រទេសជាទីគោរពប្រាប់បាននេតិខ្មែរក្រោកឡើងបានមកជួបបងប្អូនសាជាថ្មីទៀតហើយកាលពីសប្តាហ៍មុនខ្ញុំបានជូនទស្សនៈរបស់ខ្ញុំតែបានលើកយកបញ្ហាការបោះឆ្នោតជាតិសម្រាប់អាណត្តិក្រោយនេះដែលរដ្ឋាភិបាលសង្កេតយួននៅភ្នំពេញបានសម្រេចជាឯកច្ឆានៅថ្ងៃ29កក្កដា2018ខាងមុខនេះដោយទាំងមិនព្រមអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រចាំភូមិជាងគេឲ្យចូលរួមក្នុងការបោះឆ្នោតជាតិនេះដាច់ខាតរួចមកហើយខ្ញុំបានលើកយកហេតុផលសម្បត្តិដែលគណៈបកកញ្ចេះយួននេះបានរកវិធីដ៏ព្រៃផ្សៃមកពៀនលេខមកប្រថុំសមមនុយគឺដេរិឆានហ៊ុនផែនបញ្ជាឲ្យកងកម្លាំងបណ្ដាប្រវត្តិទៅចាប់លោកកឹមសុខាប្រធានគណៈបកទាំងមានអភិឯកសិទ្ធិដោយទាំងមានដីកាចាប់ខ្លួនពីតុលាការនិងចាប់ព្រមលោកសិទ្ធិបុគ្គលដែលកំពុងដេកគឺលោកប្រាអត្រាដូច្នេះកម្ពុជានៅក្រោមរបបដេរិឆានហ៊ុនសែនបានធ្វើឲ្យកម្ពុជាមិនមែនជានីតិរដ្ឋគឺគេប្រើច្បាប់ព្រៃទៅវិញលើទីចាប់គ្រប់គំសុខាដេរិឆាននេះមិនបញ្ឈប់ត្រឹមនេះទេគេបានប្រើល្បិចថោកទៀតបំផិតបំភិននេះច្បាប់រដ្ឋធម្មនុញ្ញគឺគេធ្វើវិសោធនកម្មគណបកដើម្បីរំលាយគណបកសង្គ្រោះជាតិដែលប្រើតុលាការមិនឯកគ្រីគឺតួអង្គចៅក្រមសន្តិជាបកកិច្ចជនដែលមកពីគណបកប្រជាជនទាំងអស់មកកាត់សេចក្តីក្នុងការរំលាយគណៈបកសង្គ្រោះជាតិដែលចោតប្រកាន់ថាគុកគំសុខាជាប្រធានគណៈបកនេះជាជនក្បត់ជាតិហើយរឿងចោតលោកគំសុខាជាជនក្បត់ជាតិនេះទៀតសោតក៏
กูเอาชื่อจับขลังนะพวกกาจับลูกกำสขาที่ประเทียนกันนะป้าสงกรดเจ็ดนี่เชี่ยงของมวยไทยจะหายแต่ตลาดกาโรคกมพ่อจับสดายที่บัดก็บัดเจ็ดนี่มันเคยสักแต่เดริชานคนไทยเนื้อตายมันนอเลยลูกเจ็ดตามกาชอบประกันบัดกับบัดเจ็ดนี่บ้าโรคกมพ่อมันเคยตีเนี่ยดามมันดึงเราจะนอเลยเนี่ยจงเฉาบ้านตะไคร้ถาเมื่อลูกกำสขาเมียนกมพ่อตีไอ้คณะป้าสงกรชีตมันอาจจะมีบ้านไม่ขาดคือรับทับิบาลคนแทนเราแต่ปกุลเพียบตรมเราเจอคณะป้าสงกรชีตรวมนั่งมันไตรจนขบแจงมาร้อยดับก็ไม่รูปแต่สร้างอาลูกตนวิ่งตืบซ้ำเมียนชมุทาชีประเทศได้กรุบชมาประทับธรรมน้อยนั่งกรุบหลักที่ประเชียดสัตตัยตัดประกอบปีนี้มองปูนบานเคยเทียบกลุ่มโรคเท่าเทียบในระบอบเดริชานิชปะเฮยคือครั้นแต่คลายคณะปะครูนจังชนาวคณะปะของโครเชียก็สรับแต่บังการเชื่อเรื่องราวเซซีเฮยเจ้าตีดังอัดเนียนกาเอียนขมาซะนิชิอำเภอเท่าเทียบได้กลัวขมาเอียนสำหรับมนุษย์เมียนปุ้ยกับโบละฮอขลังนะไอ้เรื่องนี้บอกโอนรวมเชียบานเคยเทียบเท่าเทียบในผู้คณะปฏิชีชนกัมพูชีแดนมิ้นเดริชานอนซานเชียอะแมกกุเตมิฮายตาบองโอนรวมเชียกู้ตุกเอาคณะปะนี้ดักนอนประเทศต่อตุเตมันได้หรือเต้มันบานเต้บองโอนบัดตุกเอาคณะปะยุ่นนี้มันต่อมวยอนาเทศเมียนากัมพูชียืนหนึ่งปลายคลายเชียประเทศจำป่าหรือกัมพูชีกรอมที่ปีมันขาดลอยบอมโอนบานลือหนึ่งบานคืนหนึ่งพเนจรุ่ยมาเฮยตาเดริชานนท์ใจบานบางใดเอาในกลุ่มชนยุ่นมารวมแล้วขนองปฏิยืนดาวเสรีแบบนั้นตามไอ้กษัตริย์ทำไมนี่ในกลุ่มชนยุ่นบานสำรกมารวมแล้วขนองปฏิกรรมเจยือเลือกที่พรามเลียนเนี่ยสหายบาสมบางกุศลนี่เจสันได้ระมัดโลกดีกรีคณะกรรมาธิการปรุงด้านการปิจิณประเทศบารังบาสมบัติมุกจาวีไอ้ลูกซ้ำรังสีบ้านเย่นกองปืนทำไมนิทากดเย็นอารมณ์ดังครุ่นถากทำไมยืงรู้เลิกน้องประเทศระบาดครุ่นไอโดยเฉพาะดังครุ่นถากทำไมเมียนถึงคนติดเชียงนี่คุมยืนต่อเขาโดยจึงในเตี้ยเดริชานนท์แสนเหมือนว่าปีปิจิปรอดทำไมรอบนี้เนี่ยบางเคยจำนาตกเชิงเตอร์ปฏิกิจครั้งจิตปีเลียนเนี่ยต่อหายได้นี่ชีมหากรุธนะดองเมดากรรมปิจิตรสหาวมพดบาสันจิตขมายกรุบรูปประงวยกันตายหนึ่งเรื่องขมายทั่วจำนาตรกหายใจแต่บางปรุงได้เอายวนโจรมาใส่จัดอัดวับตำลอดต่อตัวจิตลูกหายเวียมันแมนมีแต่ปัญหาจำนาตรกปนอกตีคือเวียนเลียนปัญหารับมันออกไทม์เทียดโดยเชียร์ปรีชือร้ายสับแบบอย่างใส่ซึ่งตะเลสมดไม่ชาเชียร์สับแบบอย่างปัญหาเสียสะปัญหาปูนาเพียรตึกได้และเตาขาดมองตัวยุ่นนังเสียนกูเอาหล่นทดมันพัดละในเยี่ยมองรวมมองวิ่งบ้าบองโอนรวมเชียร์เราแต่บันดาวทุกอาวุธริชานนท์ใจนี่เลยมันต้อมนายแต่มวยอนาเทียดเมียดากรรมไปเชื่อยืนหนึ่งชอบเฮยบอมโอนรวมเชียร์จิตจีกรุปราภาพิชพนามนเชื่อมบานชุนจบบ่อเนื้อบางไฮเนื้อดำนอสลายอัมพีกาบอชนาวเราไทยตีมาปรีผมบูนกากระดาอุยมาเฮยแต่ตนเติมนังกายุลคืนบอกชมเชื่อมกบาลคืนบอมโอนคละใบเชียร์บรรเจงมันแต่มันซีจงวะจิมวยนึงมาให้จิตตาบอกพระระบอกเดริชาของแสนสะขนมปัญหานี่เชื่อมือคืนมนุษย์ตีกรมนำเคลียช่วยจมรุ่งไอเดริชาของแสนมันต่อกันลำนายต่อตัวเตี้ยคือกรมตีมวยคือกรมและกัดมุกจังช่วยหรือไอออฟเชี่ยวสำนางตัวนึงระบอกเดริชาของแสนได้จีเนะบ่มพลายในด้านกัมพูชีดูชนะกรมผู้อาลูกนี่เชี่ยกรมกบฏเชี่ยเชี่ยกรมช่วยบำเพ็ญในนากรรมเชี่ยอ้อยหรือเลี้ยอย่างชับบำเพ็ญกรมที่ปี
กรมได้จ้องสวายโรงเลียบสการะโดยนึกนานถ้ากรมคลุ้นในบังเกิดมันจีกันละตะมุยหายจูนจะเพิ่งกูดคงจนนำปัตติเตี้ยโดยสังคมท่ากันละตะคลุ้นไอ้บ้านอาสนะนงสเพียกละกรมนี่ช่วงมันความต่อเตี้ยปลุกเนี่ยไอ้ตรดังถาผู้อ้อลูกไอ้นี่มันอาโยชนะเลยกันละป้าปิจิจนมาได้ขาดปลุกกันละป้าปิจิจนชีกันละป้าเลยมุยหางลุยมันล้อมชีกันละป้าเจ้าลุยเกียรติโดยฉะนั้นผู้กรมมาลุกชีกรมตรจึงเกรอเดริชาลนแตนทั่วชีนยุรัฐมนตรีดำใบบำพลายมิตรดากรรมชีเอาโรลีบานอย่างชับอมพดตุ้งเดขนองขณะนี้ตามดังปีครองสรกมองถามมิตรมองปวงขมายเชียงมูจิมเฮียงประเทศแต่คลอบตะไลหนึ่งตกจัดเลือกนะป้าสงกรเชียดลูกมานสำหรับเจ็ดมันไปจูร่วมของข้าบอชนอดนอนัดแต่เดริชาลนแตนบานกำนัดรถไทยมาไปผมหวนกะกระดาข้างมุกนิดลอยโดยลูกโยนธากระนาปะนากระดาวเอาแต่ที่จูร่วมบอชนอดลูกมีในทางจิตปุ๊บสวยโรงเรียบสการะคือสัตย์ชิกรมนุแล้วหนึ่งจูร่วมสำลักมีดากรรมปิจิยืนตะมานองต้องสำหรับนี้สมอาลูกแต่บ้านสำหรับจัดคือแบบนี้คิดมือพองจ่อตาอาลูกนี่คิดคืนเจตหาจับปีสันติสัญญาสัมพันธ์เพียรติกรงปาริสาลองตามวิชนามาปอนผมบูรณ์รอยกาศมุ้ยตาเดริชาลงแสนได้กรุบสันติสัญญานี้มาดองนาทีจำลายขมิ้นตอนแต่สักคือมีตะการกลมเรียมทุกอัปปะกลมมีตะการกลมเรียมกลมหายสำลักสำลักลุยสำลักชนาทโศกปันหนึ่งพร้อมสำลักชนาทโดยพระราเตต้องดูชนำปีปอนดับใบกระดามในยี่รุ่มหมอกเดริชานี่มันได้กรุบชั้นแตะระบบปิเชียกรัชชีมันจักปฏิมาดองนานายคือวิจันชลีเลือดปฏิจะได้เพียบระบบปิเชียกรัชชีมันจักปฏิตามมันปื้อปรีดใส่ระบอกเฮียพระเวียชีอาดัดขมายกระหอมหนูไอ้บอมโพนดวงเจียจิตีกรุประพานขยมจะเฮ้แต่มุนขยมเยี่ยลูกนี่เตอร์ขยมสมองวอดับบอมโพนคุณขมวยต้องออกเฮียทีเนี้ยคราวกลางร่วมที่ช่วยส่งกรุจิตเมตตาภูมิยืมบานได้หรือเปล่าเมตตากรรมที่เชื่อยืมมาลองดำเนินการมวยดอกสันทุนกรุอาคุสาลนี้ดักนอมปฏิเวจีอายองยูนนึงจีอายองจันทันเกียรมลหาเวียมันอายกาเฟียปฏิเกียรขมายอ่อนกวงวงเกียรขมายบานปฏิเตปัจจุบันยังแต่มวยคือยืดเตาใจตันละเดริชาลนแทนอ่อยบานดาวกาคือปฏิกามันเติมบัชนาทลดใจมาไปวงการนานิเกียรติขาดบางต้นเจตนาปะต้องตรวจเจตมันบางโจรวงเด็กลูกเอาลูกแต่คอมบางเก้าเจียกันนะปะตู้ใจจังไรลูกก็เต้าตัวดอกพี่วิ่งเจียบันตอนท้ายการนายยิงฟุตบอลฟุตบอลเจ็บบอลเตะอยู่บางไฮเลวันักเราปีออฟปีใบไซเดริชาลงไทยเราจะยืมไบรท์เจียประเทศไทยบอมโพนหายประกวดประเจกเนียบานดาวเสรีมังคารอิจบาทเชียทองตาวิจุขมายพิภพลูกเรียบเรียงชุนบอมโพนสนับอยู่รับนี้สตาร์ารมริกดาวิสิกได้กรุบรอบอานังสลายนัสมักตัวมักคุณมังสูงสมริบเรียง